hát ok bây giờ rồi ហើយ option arab full option មកវាមាន7បន្ទងណាអូគ្នាយើងណាខ្លះ fan របស់អូអីអាចមើលបានឆ្នាំណាចេះកងឆ្នាំ2019ស្អាតចុចមួយសេណត់បុកសេណត់តាមសិនជុំតាមសិនជុំឡានស្អាតហ្នឹងបងប្អូនខ្លះស្លាញ់អូអីវាហ្វេនរបស់អូអីអាចឆ្លាក់លេខមកហ្នឹងទីតាំងចូលចាតឡៃបានជាមួយរបស់ខៃស្ពតខប់ខប់ថតវីដេអូ